មានប្អូនម្នាក់នេះសួរថាល្អមហេតុអ្វីបានជាគេគប់គ្នាមិនឲ្យតម្លៃនិងមិនចូលចិត្តខ្ញុំកណ្ណាអញ្ចឹងអានឹងវាអាចថាយើងមិនទាន់មានតម្លៃមែនអានឹងនិយាយដោយចំចំពោះទៅទីយើងរៀនសូត្រគុំបានច្រើនសំដីសំដៅលំងលំាំងកັບកិរិយាតចរិតនោះក៏ចលេះបើហើយតែអញ្ចឹងវាអត់មានតម្លៃអីដើម្បីឲ្យគេសង្កេតមើលឲ្យមកលើយើងនឹងទេវាអាចអានឹងមួយវាអាចថាយើងមានគុណសម្បត្តិល្អសមរម្យហើយប៉ុន្តែនៅក្នុងភ្នែកគេគេស្អប់គេមិនចូលចិត្តយើងជាងយើងធ្វើអីល្អប៉ុណ្ណាក៏វាអត់មានន័យអីសម្រាប់គេដែរអានឹងក៏យើងមិនត្រូវកាត់ទុកដែរវាឧបមាដូចជាមួនវាមិនដែលទៅដើររោមាសរោពេជ្រយើងមកចឹកហូបទេពីព្រោះសារធាតុមួនហ្នឹងវាត្រូវការតែរបស់កតិកទីអីអញ្ចឹងទៅសម្រាប់ចំណីរបស់វាបើយើងជាមនុស្សមានតម្លៃមែនដូចជាមិនចាំបាច់ទៅអង្គុយខ្វល់ខ្វាយហេតុអីក៏មិនឲ្យតម្លៃខ្ញុំអីអីចឹងដែរអាហ្នឹងយើងខ្វល់ខ្វាយទៅយើងកើតទុកខ្លួនឯងផឹងសាងសមត្ថភាពចរិយាមារយាទគុណសម្បត្តិឲ្យបានល្អទៅមាសពេជ្រនឹងនៅកលៀតកលោះដុំថ្មក្រមដីណាក៏គេជីករោដែរឲ្យតែវាមានតម្លៃមែនបើយើងពិតជាអញ្ចឹងមែនណាអាហ្នឹងមិនពិបាកទេមិនពិបាកធ្វើ marketing ប្រមាណទេបើខ្លាចតែយើងចង់ឲ្យគេឲ្យតម្លៃទាំងតែខ្លួនយើងមិនទាន់មានតម្លៃគ្រប់គ្រាន់អាហ្នឹងពិបាកវាអាចដែរតាក់ទងនឹងរឿងថាវាមានពៀវរាជាមួយគ្នាអញ្ចឹងឃើញមុខស្អប់មិនចូលចិត្តអីចឹងទៅដូចថាមកខាងនោះមានទិដ្ឋិមានអ្នកចិត្តនឹងវារឹងត្អឹងទៅយើងធ្វើល្អអីប៉ុណ្ណាក៏មិនបានជាប្រយោជន៍ដុំកភួនអីចឹងហើយយើងកុំតូចចិត្តអីវាជួនកាលវាបាបកម្មយើងផងដែលយើងធ្លាប់ប្លែងបន្លំបោកប្រាស់ឬក៏ធ្វើបាបប្រកាច់ប្រខូចអ្នកណាទៅអាបាបកម្មហ្នឹងវាធ្លាក់មកលើយើងយើងផឹងធ្វើល្អស្រាប់តែគេចេះតែថាចេះថាអញ្ចោះទៅហើយយើងអត់បានអប់រំចិត្តឲ្យបានធំធៅវាប៉ះពាល់ហើយធ្វើឲ្យយើងមួម៉ៅហើយអញ្ចឹងយើងអភិវឌ្ឍខ្លួនធ្វើឲ្យល្អឲ្យមានតម្លៃដូចជាដុំពេជ្រអញ្ចឹងនៅណាក៏គេទៅជីករោដែរហើយបើយើងមានតម្លៃហើយយើងកុំអង្គុយកើតទុកថាហេម៉េចខ្ញុំខំធ្វើល្អចង្ងប់មិនមិនឲ្យតម្លៃខ្ញុំផងអាហ្នឹងយើងបខំគេអញ្ចឹងវាពិបាកណាស់ស្ូវយើងបង្ហាញថាអ្វីដែលជាគុណសម្បត្តិរបស់យើងហើយរហូតដល់ឋានៈការងារហ្នឹងអត់ពីយើងធ្វើមិនកើតទេណាមិនមែនយើងចង់អាងវាងឯប៉ុន្តែថាមនុស្សហ្នឹងគឺថាដឹកនាំក្រុមហ្នឹងបានក្រៅពីអ្នកហ្នឹងពិបាកដឹកនាំក្រុមហ្នឹងឲ្យវាអញ្ចឹងដល់មានគុណតម្លៃអញ្ចឹងគេត្រូវតែរអ្នកហ្នឹងគេមានតែបងសុំឲ្យជួយចឹងហើយមួយទៀតដែរ
គួរប្រយ័ត្នប្រយែងណាអ្នកដែលនិយាយសម្ដីសម្ដៅវាយតម្លៃដូចថាកុំចេះតែប៉ាន់កុំចេះតែស្មានកុំចេះតែថាបន្តុចបង្អាក់បន្តុចបង្អាប់គ្នាធ្វើអីជួនកាលត្រូវមិនសូវលើកទឹកចិត្តអីប្រមាណទេប៉ុន្តែដល់ខុសមុំម៉ងប្រងប្រើទៅវាបាក់ទឹកចិត្តទៅវាអត់មានបច្ចេកទេសវាអត់មានរបៀបក្នុងការនិយាយឲ្យចម្រើនណាអាងតែគេខុសដាក់ម៉ងលាំងលាំងទៅវាអត់បានជាប្រយោជន៍អីវាបានតែខឹងអាអន់ចិត្តចឹងទៅមិនហាមិនឲ្យស្ដីមិនឲ្យបដៅប៉ុន្តែឲ្យរកពេលវេលាឲ្យរកបច្ចេកទេសនិយាយឲ្យបានសមរម្យទៅគ្នាខុសទទួលហើយអរគុណទៅទៀតហើយកែកំហុសហ្នឹងអាហ្នឹងបានយើងអាចពង្រួបពង្រួមយើងអាចដឹកនាំគេបានបើមិនចឹងយើងដឹកនាំគេមិនកើតទេអនុមោទនា